នឹងគាត់ចង់បានអីទេប៉ុន្តែគ្រាន់តែឆ្លុះបញ្ចាំងអំពីគោលចំហអត់ច្បាស់លាស់ហើយការធ្វើនយោបាយជើងមិនជាប់ដីវាមិនអាចនឹងសម្រេចគោលដៅធំបានណាវាគ្រាន់តែជាអ្នកក្លាហាននៅក្នុងស្នូកប៉ុណ្ណឹងអ្នកក្លាហានក្នុងស្នូកឬមួយក៏អ្នកនយោបាយក៏កំប៉ុងតែនិយាយថាគិតមួយថ្ងៃធ្វើមួយថ្ងៃគិតមួយថ្ងៃធ្វើថ្ងៃយើងអត់មានចេតនាវិស័យបែបឆ្ងាយថាយើងត្រូវតែប្រឈមស្អីហើយនឹងអត់ប្រឈមនឹងស្អីដើម្បីទាមទារយកសិទ្ធិប្រជាធិបតេយ្យមកប្រទេសកម្ពុជាបានអញ្ចឹងណាបាទហ្នឹងគឺយើងមើលទៅឃើញចឹងឯងប៉ុន្តែគាត់ថាអត់ផលបងអត់ថាប្រឆាំងមកគិតរឿងជាវិញធ្វើហិង្សាជាវិញសុខការបទុសរាយគ្នាប្រឈមដាក់គ្នាអញ្ចឹងអានឹងជារឿងរបស់គាត់ណាក៏ប៉ុន្តែយើងធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាដើម្បីកម្ពុជាយើងមិនគួរប្រាប្រាស់នយោបាយបើបានន័យថាយើងមិនគួររត់ទៅតាមអាទ្រឹស្ដីអបយោជន៍ខាងនយោបាយត្រូវតែរត់ចោលស្រុកមិនយើងគួរយើងត្រូវតែព្យាយាមលុបបំបាត់ចោលសម្រាប់ព្រោះក្រាយផ្លូវឲ្យមានមនន់ប្រយបដាឲ្យស្អាតស្អំបាទសិនគាត់មកពីព្រោះគាត់ជាអ្នកតំណាងរាជហើយតំណាងរាជនឹងខ្ញុំហ្នឹងហើយមានអភ័យឯកសិទ្ធិមិនមែនអ្នកណាថាឲ្យដាក់អភ័យឯកសិទ្ធិដូចលិខិតរបស់ពញាចក្រីវិញទៅនោះទេអញ្ចឹងខ្ញុំគិតថាបើមករដ្ឋាភិបាលចាស់គឺរដ្ឋាភិបាលកំពុងតែធ្លាក់នៅក្នុងចំណោះទៅនឹងច្បាប់ហ្នឹងថា conflicting law ហើយហ្នឹងណាហើយបើសិនជាអញ្ចឹងរដ្ឋាភិបាលគាត់ពិបាកមានភាពស្មុគស្មាញដោះស្រាយលើសាគមអន្តរជាតិផងដោះស្រាយជាមួយជាតិផងហើយដោះស្រាយជាមួយនឹងអារម្មណ៍របស់មហាជនផងអញ្ចឹងជាស្រីគឺបើសិនជាគាត់មកជាស្រីជាទីរបស់គណៈបកអំណាចកណ្ដាលដោនប៉ុន្តែក្នុងកលៈទេសៈនេះគឺมันអាចប្រកែកបានគឺគាត់คลายទៅជាវប្បធម៌មួយដែលมันមានទំនួលខុសត្រូវនៅទង្វើរបស់ខ្លួនទង្វើរបស់ខ្លួនស្អាតស្អំយើងត្រូវតែហ៊ានប្រឈមប្រសិនបើរដ្ឋាភិបាលចាត់វិធានការมันស្អាតស្អំយើងត្រូវតែព្យាយាមជំនះនៅអ្វីដែលมันស្អាតស្អំនឹងដើម្បីទ្រត្រាយឲ្យវាមានភាពស្អាតស្អំសមុខជាតិទាំងនោះបាទខ្ញុំមិនដឹងថាតើយុទ្ធសាស្ត្ររបស់អ្នកបច្ចេកឆាំងនឹងគាត់ចង់បានអីទេប៉ុន្តែគ្រាន់តែឆ្លុះបញ្ចាំងអំពីគោលចំហអត់ច្បាស់លាស់ហើយការធ្វើនយោបាយជើងមិនជាប់ដីវាមិនអាចនឹងសម្រេចគោលដៅធំបានណាវាគ្រាន់តែជាអ្នកក្លាហាននៅក្នុងស្នូកប៉ុណ្ណឹងអ្នកក្លាហានក្នុងស្នូកឬមួយក៏អ្នកនយោបាយក៏កំប៉ុងតែនិយាយថាគិតមួយថ្ងៃធ្វើមួយថ្ងៃគិតមួយថ្ងៃធ្វើថ្ងៃយើងអត់មានចេតនាវិស័យបែបឆ្ងាយថាយើងត្រូវតែប្រឈមស្អីហើយនឹងអត់ប្រឈមនឹងស្អីដើម្បីទាមទារយកសិទ្ធិប្រជាធិបតេយ្យមកប្រទេសកម្ពុជាបានអញ្ចឹងណាបាទហ្នឹងគឺយើងមើលទៅឃើញចឹងឯងប៉ុន្តែគាត់ថាអត់ផលបងអត់ថាប្រឆាំងមកគិតរឿងជាវិញធ្វើហិង្សាជាវិញសុខការបទុសរាយគ្នាប្រឈមដាក់គ្នាអញ្ចឹងអានឹងជារឿងរបស់គាត់ណាក៏ប៉ុន្តែយើងធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាដើម្បីកម្ពុជាយើងមិនគួរប្រាប្រាស់នយោបាយបើបានន័យថាយើងមិនគួររត់ទៅតាមអាទ្រឹស្ដីអបយោជន៍ខាងនយោបាយត្រូវតែរត់ចោលស្រុកមិនយើងគួរយើងត្រូវតែព្យាយាមលុបបំបាត់ចោលសម្រាប់ព្រោះក្រាយផ្លូវឲ្យមានមនន់ប្រយបដាឲ្យស្អាតស្អំបាទសិនគាត់មកពីព្រោះគាត់ជាអ្នកតំណាងរាជហើយតំណាងរាជនឹងខ្ញុំហ្នឹងហើយមានអភ័យឯកសិទ្ធិ
មិនមែនអ្នកណាថាឲ្យដាច់អភ័យអីក៏ទឹកដូចលិខិតរបស់ពញាចក្រីវិញចម្រិននោះទេអញ្ចឹងខ្ញុំគិតថាបំណោរដ្ឋាភិបាលចាស់គឺរដ្ឋាភិបាលកំពុងតែធ្លាក់នៅក្នុងចំណោះទៅនឹងច្បាប់ហ្នឹងថា conflicting law ហើយហ្នឹងណាហើយបើសិនជាអញ្ចឹងរដ្ឋាភិបាលគាត់ពិបាកមានភាពស្មុគស្មាញដោះស្រាយលើសហគមន៍អន្តរជាតិផងដោះស្រាយជាមួយជាតិផងហើយដោះស្រាយជាមួយនឹងអារម្មណ៍របស់មហាជនផងអញ្ចឹងជាស្រីជាបើសិនជាគាត់មកជាស្រីជាពិសេសរបស់គណៈបកអំណាចកណ្ដាលដោនប៉ុន្តែក្នុងកលៈទេសៈនេះគឺมันអាចប្រកែកបានគឺគាត់คลายទៅជាវប្បធម៌មួយដែលมันមានទំនួលខុសត្រូវនៅទង្វើរបស់ខ្លួនទង្វើរបស់ខ្លួនស្អាតស្អំយើងត្រូវតែហ៊ានប្រឈមប្រសិនបើរដ្ឋាភិបាលចាត់វិធានការมันស្អាតស្អំយើងត្រូវតែជាយឹមជំនះនៅអ្វីដែលมันស្អាតស្អំនឹងដើម្បីជួសជ្រាយឲ្យវាមានភាពស្អាតស្អំ